កីឡាករដាងលីដូចសរសើរកីឡាករព្រំសំណាំងដែលបានបញ្ចេញក្បាច់គុណខ្មែរដ៏អស្ចារ្យដែលបានតទល់ជាមួយនឹងកីឡាករជើងឯកកម្រិត WBC មកពីចក្រភពអង់គ្លេសដាងលីដូចបានបញ្ជាក់នៅលើផេកផ្លូវការរបស់ខ្លួននៅថ្ងៃនេះថាខ្ញុំពិតជាមានការភ្ញាក់ផ្អើលខ្លាំងណាស់ដែលបានឃើញការប្រកួតដ៏អស្ចារ្យមួយនេះហើយអ្នកពិតជាធ្វើបានល្អណាស់សម្លាញ់កីឡាករបរទេសរូបនេះបានបញ្ជាក់ថាសំណាងខ្ញុំចង់ផ្ដាំទៅអ្នកថាខ្ញុំបានចូលនិវត្តន៍ពីការប្រដាល់ហើយតែខ្ញុំនៅតែគាំទ្រអ្នកហើយខ្ញុំគិតថាយើងនឹងអាចខ្លាចជាមិត្តនឹងគ្នាខ្ញុំពិតជារីករាយណាស់ដែលបានប្រកួតជាមួយអ្នកហើយខ្ញុំសូមជូនពរសំណាងល្អទៅអ្នកនិងក្រុមគ្រួសាររបស់អ្នកចាបងប្អូនទាំងអស់គ្នាឥឡូវនេះដែរគេដូរចរិតឲ្យបងប្អូនមិនមែនដូចពីមុនចាឲ្យតែចានិយាយពីព្រំសំណាងលើកណាគឺនិយាយតែពីការប្រកួតដែលខ្លួនបានវាយព្រំសំណាងចេះខ្លួនបានវាយព្រំសំណាងចុះចាពីមុនណាចាដៃលីដូចមើងងាយព្រំសំណាងខ្លាំងបងប្អូនមើងងាយព្រំសំណាងស្មើនឹងមើងងាយគុណខ្មែរដោយសារអីគាត់ចង់លើកខ្លួនគាត់ថាគាត់ជាមនុស្សអស្ចារ្យជាមនុស្សប៉ាកែអញ្ចឹងណាដល់ពេលតាំងពីចាស់អាយអាដាមខើឆាយគាត់ចាស់ប្រលះម្ដងមកចាស់ឃើញថាដៃលីដូចឥឡូវគឺគាត់ចាស់ល្អប្រសើរខ្លាំងមែនទែនប៉ុន្តែថ្ងៃនេះខ្ញុំសរសើរនៅទឹកចិត្តនៃការគ្រប់គ្រងរបស់គាត់ចំពោះព្រំសំណាងចាចេញពីចិត្តតែម្ដងហើយពេលប្រកួតហ្នឹងគាត់ក៏បានលើកមេដាយឲ្យព្រំសំណាងដែរចាព្រោះថាយកមិញការប្រកួតព្រំសំណាងគឺល្អមើលមែនទែនតែប៉ុណ្ណេះហ่ะគឺលែងមានអរិគុណទៀតហើយបងប្អូនត្រូវចាំថាយើងគឺជាមនុស្សមហាជនចាកីឡាករគឺជាមនុស្សរបស់មហាជនយើងធ្វើបានល្អគេសរសើរបើយើងធ្វើអត់បានល្អទេចាគេនឹងចាមានពាក្យនិន្ទារិះគន់ខ្លះខ្លះហើយប៉ុន្តែបងប្អូនទាំងអស់គ្នាចាកុំខ្វល់អីច្រើនគិតតែពីអភិវឌ្ឍសមត្ថភាពរបស់យើងចាឲ្យបានល្អទៅបានហើយចាសម្រាប់បងបងដែលជាកីឡាករគុនខ្មែរយើងទាំងអស់គ្នាចាហើយនាងខ្ញុំក៏បានឃើញរូបថតចាព្រមសំណាងនឹងដៃលីដូចថតមួយគ្នាដែរពួកគាត់ពិតជាមានភាពរីករាយខ្លាំងមែនទែនបងប្អូនមិនប្រកាសថាអ្នកដែលធ្លាប់ប្រកួតគ្នាលើសង្វៀនហើយចានៅខាងក្រៅគឺត្រូវតែជាសត្រូវស៊ីសាច់ហត់ឈាមនោះទេអត់ទេចាពួកគាត់គឺជាមិត្តធម្មតាណាស់តអ្នកគ្រប់គ្រងមកចំនួននេះចាសូម្បីតែព្រមសំណាងទៅថតជាមួយនឹងដៃលីដូចនឹងក៏តែចេះព្រំសំណាងថាព្រំសំណាងនឹងអណបគេអែបអបគេព្រំសំណាងនឹងថោកទៅអញ្ចឹងទៅបងប្អូនទាំងអស់គ្នាចានេះខ្ញុំអត់សូវយល់បងប្អូនមើលតាធនរទ្ធីជាមួយនឹងសៃយកក៏ដឹងឲ្យវាយគ្នាពីរដងចាមុខក៏ហៅមុខហៅមាត់ឲ្យអ្នកគាំទ្រនឹងនាំគ្នាចាចម្រងចម្រាស់អញ្ចេះចម្រងចម្រាស់អញ្ចោះចាអ្នកខមមិនណូចាអញ្ចេះអញ្ចោះអញ្ចេះអញ្ចោះតែតើមើលសម័យខ្លួនគេណោណោគ្នាចូលក្លឹបផឹកស៊ី2នាក់ចង់និយាយថាគេគឺប្រកួតចានៅលើសង្វៀនប៉ុន្តែនៅខាងក្រៅគេគឺជាមិត្តភាពចាគេមិនជាចាស្ត្រីស៊ីសាច់ហត់ឈាមនោះទេចាអរគុណសម្រាប់អត្ថបទមួយនេះនាងខ្ញុំសូមបញ្ចប់ហើយសូមខន្តីអភ័យទោសបងនាងខ្ញុំនិយាយទៅវាខុសឆ្គងត្រង់ប្រការណាមួយដែលមិនសមរម្យអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាអរគុណជម្រាបលា